បាទសួស្តីបងប្អូនស្វាគមន៍យ outube ថ្មីមកកាន់ channel សមាគម youtube កម្ពុជានិង channel ដុលាហ៊ីបាទថ្ងៃនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង video មួយដែលជា video ថ្មីបំផុតសម្រាប់អ្នកនរគ្នាបាទនេះគឺជា video ថ្មីសម្រាប់បងប្អូនពាក់ព័ន្ធនឹង app sense តែម្ដងពាក់ព័ន្ធនឹងការរកលុយជាមួយនឹង youtube អញ្ចឹងនិវិស័យមួយឆ្លើយថាអញ្ចេះ starting to like first you can select from google and its advertising partner to determine who can monetize bit request a part of california consumer privacy act គេថា CCPA ហ្នឹងគបាស់ហ្នឹង city អញ្ចឹងគេថានៅខែទី1ខែ7ហ្នឹងយើងនឹងធ្វើការ select partner មើលថាមានការជ្រើសរើសជាមួយនឹង partner ដែល appetite ហើយវាគឺការដេញថ្លៃជាមួយនឹង partner ទាំងអស់ហ្នឹងពាក់ព័ន្ធនឹង គោលការរបស់ California របស់ California ពាក់ព័ន្ធនឹងពីមុនគឺមាន content kit ត่อนអត់គឺយើងនិយាយបោទៅវិញជាមួយនឹងការដែលមានបញ្ហាជាមួយនឹង kit content ឥឡូវគេចាប់ដើមនៅអនុវត្តនៅគោលការហ្នឹងក៏ដូចជាមានបុគ្គលបង្ហាញថ្មីជាមួយនឹងការឲ្យយើងធ្វើការ select នៅ monetization ឬក៏ធ្វើការជ្រើសរើសនៅពាណិជ្ជកម្មដាក់ចូលទៅតាមវីដេអូរបស់យើង តោះអញ្ចឹងអ្នកហើយកុំភ័យណានរនីពេលឃើញអញ្ចឹងកុំភ័យវាអត់មានប៉ះពាល់ដល់យើងទេបើសិនជានរនីមិនមែនធ្វើ content kit អត់មានប៉ះពាល់ដល់ channel របស់នរនីទេប៉ុន្តែបើធ្វើពី kit content ຖືវាប៉ះពាល់អូខេតោះយើងទៅមើលរបស់នរនីជាមួយនឹងនេះកន្លែងនេះវាចេញមួយទៀតហៅថា blocking control អញ្ចឹងនរនីចុចកន្លែងហ្នឹងមក blocking control អូខេតោះមកទៀតវានឹងចេញបង្ហាញកន្លែងនេះមួយគេហៅថា prime prime ហៅថានេះ ហើយចុចកន្លែងនេះមកណាចេញឡိုင်း off side នេះចេញ off side ដល់ហើយដល់នេះកន្លែងមួយឡိုင်းនេះ Munich CCPA ហើយមាន Google Partner ទីធឹងណាអូខេដល់នេះចុចចុះមកកាលថា California Consumer Privacy អញ្ចឹងវាឲ្យយើង enable អូខេមើលទាំងអស់គ្នាអញ្ចឹងកំភៃអរគ្នាណាកំភៃប្រយ័ត្នអ្នកណាភ័យណាភ័យកន្លែងហ្នឹងអាជិះ missake ហ្នឹងធ្វើឲ្យខូច monitor ឬក៏ដាច់ monitor យដល់អញ្ចឹងកំភៃ ແລະស្ង <auto> ៀមចាំស្ដាប់គ្រូប្រាប់អូខេកាលីហ្វ័រញ៉ា কন ซู mer privacy អញ្ចឹងគឺជាកូដកាលរបស់គេ how the california consumer privacy act affect to you ម <so ានថ um ាវានឹងមានប <sh ៉ះពាល់ខ្លះអញ្ចឹងមានថាវានឹងអឺគេហៅថា privacy law មានថាជាច្បាប់របស់អឺរបស់កាលីហ្វ័រញ៉ានេះអាចជាច្បាប់របស់គេនេះអញ្ចឹងវានឹង require ពាក់ព័ន្ធនឹង identity resident ណាអូខេអូខេនេះ គេហៅថា personal information នឹង score គឺជាព័ត៌មានផ្ទាល់ខ្លួនព័ត៌មានផ្ទាល់ខ្លួនហ្នឹងពីមុនគឺនៅខាងសាររ៉េមានការប៉ិងផ្ដោតទៅប្បព៌នឹងកូនកូនដែលប្រើទូរស័ព្ទហ្នឹងវាផ្ដោតព័ត៌មានទៅឲ្យ website ផ្សេងៗក៏ដូចជាការទិញទំនេញអញ្ចឹងវាផ្ះព័រមែនតេនមានការបាត់បង់លុយប្រាក់អញ្ចឹងណានេះគឺជាអ្វីយើងត្រូវការធ្វើនេះ With third-send data processing អញ្ចឹងយល់ថាវាឲ្យយើងជ្រើសរើសពី option the option អញ្ចឹងខ្ញុំនិយាយកាត់តែម្ដងដើម្បីកុំឲ្យ you ទី1នេះណាស់ស្គាល់ personal art ឯង personal art ហ្នឹងគឺជាព័ត៌មានផ្ទាល់ខ្លួនគេហៅថា personal ហ្នឹងគឺអឺដូចជាពលរដ្ឋកម្មយើងដាក់ email ដាក់លេខទូរស័ព្ទដាក់ព័ត៌មានយើងចូលអាហ្នឹងគេហៅថា personal art ហើយ personal art ហ្នឹងគឺជាពលរដ្ឋកម្មឯថ្លៃព្រោះនៅពេលដែលពួកនេះដាក់ register email ឬក៏ដាក់លេខ code ឲ្យចូលមួយអាហ្នឹងវាត្រូវការឲ្យអ្នកនេះចុះឈ្មោះរៀនឬចុះឈ្មោះ install អញ្ចឹងវាត្រូវការ លိုင်းហ្នឹងអញ្ចឹងវាគេឲ្យដាក់នេះអូខេនេះបើសិនជាយើងដុំរីសត្រិកដេតា processsing មានថា allow google can continue to show personal ad eligible all user in california អញ្ចឹងមានថាអឺឲ្យ google ហ្នឹងបង្ហាញនៅមេតិកម្មអា personal ad ហ្នឹងគឺទៅដល់ california ទាំងអស់នៅក្នុងភ្នាក់ងារហ្នឹងគឺបង្ហាញទាំងអស់ ចឹង personal ad អាច based on user pass behavior មានថាទៅតាមអចារិកនៃ user set as previous visiting site or app where user has been ចឹងវាវាបរិຫານទាំងអស់និយាយទៅគឺ app មួយចំនួនក៏ដូចជា website មួយចំនួននេះយើងចាក់យើងចូលទៅគឺនៅបរិຫານធម្មតាចឹងចឹងដោយសារពពកនឹងខាងហ្នឹងគឺយើងនិយាយទៅវិញជាមួយនឹង content kit ចឹងក៏ content kit បើសិនអរយើងនូវ content kit នៅទៅចុចខាងនេះ ណាចុះ lain នេះព្រោះ lain ហ្នឹងគឺបិទនៅអឺបិទនៅពលកម្មដើម្បីកុំឲ្យអឺ kit ហ្នឹងគឺអាចដាក់នៅព័រមានចូលតบ้านគឺនៅពេលដាក់ lain ហ្នឹងវានឹងបង្ហាញព័តពពណ៍នឹងពលកម្មដែរមិនមែន personal art គេថា non personal art វិញនេះ based on uh, contextual information such as content just អញ្ចឹងខ្ញុំមិនឆ្ងល់ច្បាស់ទេអញ្ចឹងខ្ញុំជ្រើសតអាហ្នឹងទៅបានហ៎ โอเคនៅនេះអាច copy ទៅកាន់ Google Translate ក៏បានហើយនេះ copy វាមកនេះ Google Translate OK អញ្ចឹងដាក់កម្រិតដំណើរការទៅន័យបន្តមិច្ឆកម្មបន្តខ្លួនប្រើប្រាស់មានសិទ្ធិក្នុងការកាលីហ្វូនីញាផ្សាយមិច្ឆកម្មបន្តព្រះអាយ្យាបົດរបស់អ្នកប្រើប្រើហ្នឹងទៅមិនអាចយើងនិយាយកាត់ទៅគឺកន្លែងហ្នឹងបើសិនជានរគ្នាមិនធ្វើពាក្យប៉ុន content kit ទេយើងដាក់ខាងលើមក Don't restrict data process អញ្ចឹងវាថាយើងអត់មានធ្វើការបិទអីទេអត់មានធ្វើការបិទនៅអាផើ personal art អីទេគឺឲ្យចេញធម្មតាដោយសារ content យើងមិនមែន nikit ប៉ុន្តែបើសិនជាយើងយក kit ត្រូវដាក់នេះណាដាក់នេះអូខេទៅព្រោះការពៀទៅន័យខ្មែរន័យ personal information ទៅឲ្យជនអាណាមុខណាមួយអូខេខ្មែរដាក់ទៅវាអាចចាប់មានភាពចាប់ចម្រិតអញ្ចឹងណាវាមានចឹងដែរវាមានវាបង្ហាញតែវាបង្ហាញនឹងទីតាំងវាបង្ហាញទាំងពលរដ្ឋទាំងអស់ឲ្យទៅជនអាណាមុខទៅវាអាចមកដល់ផ្ទះរបស់តែម្ដងអញ្ចឹងវាជាការ Nào bằng hai mũi cho mũi nâng Google Ads Ok, em tỏ mắt tiết vì áo dân thuốc ca Advertiser nè Select Advertiser, Advertiser that one more time request in a blah blah nâng Cái nhá Advertiser partner include Authorize nè Ok nhé Authorize means search, search buyer mình tham search bình nạ tính Google demand When choose Advertiser partner and request send them they can complete the ad menu អញ្ចឹងកន្លែងហ្នឹងក៏យើងជ្រើសអានេះដែរបើមិនជាយើងមិនមែនធ្វើសម្រាប់ kit អូខេយើងនិយាយទៅរួមផ្ដោតតែមួយទៅផ្ដោត content kit កន្លែងហ្នឹង user all active advertiser partner ន <tema> េះឯងឃើញ partner វាច្រើនមែនតேន partner គេនេះនេះជា partner គឺមានចរិតតែ310នោះច្រើនណាស់នឹងស្អីខ្លះទេនេះមកពីណាពីណាខ្លះទេណា partner គេ advertiser គ <tema> េ ច so by... oh. so, ឹងក្រោយហ្នឹងយើងត្រូវតែចុចក្រោយហ្នឹងមកបើសិនជាយើងមិនធ្វើ kit ណាទៅទៅទៅវានឹងអូតូម៉ាទិកឲ្យយើង click ក្រោយហ្នឹងអស់បើសិនយើង click យើងត្រូវជ្រើសណាជ្រើសជ្រើសហ្នឹងគឺ custom ទៀតយើងអាចចាស់ family មានថាយើងអាចដកអព្ភិកម្មណាដែរមិនមែនចោលមានថាបើសិនយើងជ្រើស custom ណានេះវាអាចដកដកអព្ភិកម្មណាដែរមកពីហ្នឹងប៉ុន្តែយើងអត់ដឹងទេស្អីខ្លះហ្នឹងច្រើននឹងងប់អូខេចឹងយើងជ្រើសអានេះមកបើសិនជាយើងមិនមិនធ្វើ kit អូខេ តោះមកទៀតតោះមិនធ្វើការផ្លាស់ប្ដូរហើយយើងអាចចុច cell មកតែប៉ណ្ណឹងទៅបានហើយវាអត់មានប៉ះពាល់ទេអត់មានប៉ះពាល់ដល់អេបសិនឬក៏អត់មានប៉ះពាល់ដល់និធិការរបស់អ្នកដែរប៉ុន្តែបើសិនយើងមិនផ្លាស់ប្ដូរទេវានឹងមានការផ្លាស់មានប៉ះពាល់អ្នកណាអើយណាអញ្ចឹងបើសិនជាយើងមិនធ្វើ kit ទេយើងសូមយកឲ្យលើទាំងអស់ទៅអូខេត่อนអត់បាទអញ្ចឹងកុំភ័យព្រួយអីជាមួយនឹងអាខាងលើនេះអញ្ចឹងគេចាប់ផ្ដើមអនុវត្តពីថ្ងៃ1ខែក្រោយទៅចាប់ផ្ដើមអនុវត្តហើយជាមួយនឹងចំណុចនឹង ចឹងករណីនឹងវា affect ទៅលើអ្នកដែលធ្វើ content kit ទេទៅតែធ្វើការកែប្រែករណីនឹងប៉ុន្តែបើសិនជាយើងមិនមែនធ្វើសម្រាប់ក្មេងទេគឺយើងមិនបាច់កែប្រែទេវាអូតូម៉ាទិកដាក់ don don ទាំងអស់ចឹងទៅបាទចឹងមានថាអានេះ don restrict ណា don restrict don restrict បោះធម្មជាតិនេះគំដាក់កម្រិតដំណាក់តិននៃយើងចឹងអត់មានការកំណត់ទេនេះនៅឃើញហ៎វាបន្តទៀតនេះ restrict the process CPA setting ប្រភេទ restrict tech អញ okay. bà... xân... à... à... đài... Kìa... ្ចឹងមានច្រើនករណីនឹងវាច្រើនអ្នកខ្ញុំមើលទៅអង់គ្លេសមកគូកនោះអូខេបាទនេះ setting បសិនវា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 ប្រាប់កូដកាដែរយើងនេះបសិនជាអ្នកខ្ញុំយកណាយកអាពាក់ព័ន្ធនិងអានេះបសិនជាអ្នកខ្ញុំជឿថា don restrict data process អញ្ចឹងវាបង្ហាញ lain នឹងហើយវាបជាណីទៀតនេះនេះគឺជា avail ដែលជាកូដការបស់គេច្បាប់របស់គេ នេះអ្វីដែលយើងអគេឲ្យយើងធ្វើតែប៉ុណ្្នឹងហើយនេះ Don't restrict data process control available ជួន8អញ្ចឹងថ្ងៃ8ហ្នឹងចាប់ដើមចេញតើបាន control available គឺវាបើកនៅអា function ហ្នឹងមកហើយវាថាបើសិនជាយើងមិន choose if you don't choose don't restrict process មានថាយើងអាច select add add network that are allowable to review bit request user google demand ក្នុងកាលីហ្វាញាអញ្ចឹងកាលីហ្វាញាទេនៅកាលីហ្វាញា ដើម្បី complete វាគឺទៅចូលទៅការ sign in ទៅ Google account ដែលយើង sign ហ្មងបន្ទាប់មកទៀតចូលទៅការ blog នេះ control control ហើយ blog all site អស់ឃើញទេគឺដូចគ្នាអញ្ចឹងបាទបន្ទាប់មកទៀតទៅចូលទៅការ manage CCPA setting អូខេ manage CCPA setting ដូចយើងចុចហ្មងអញ្ចឹងគឺយើងចុច all site ហើយវាចុចនឹង CCPA setting នេះអូខេ manage CCPA setting ទៅយើងឃើញអានឹងបានបាទបន្ទាប់មកទៀតវាឲ្យយើងធ្វើនេះ understand នរនធ្វើ understand ណា you got all active at network use all multiple previous blah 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 ចឹងមិនអូខេអញ្ចឹងអឺយើងអានេះជាច្បាប់របស់កាលីហ្វ័រញ៉ាទេនៅសហរដ្ឋអាមេរិកអញ្ចឹងបើសិនជានរនធ្វើអំពីពាក់ព័ន្ធនឹង content kit យើងត្រូវតែធ្វើការ custom កន្លែងហ្នឹងប៉ុន្តែបើសិនយ៉ាងនេះមិនធ្វើ kit ទេយើងមិនបាច់ខ្វល់ទេយើងដាក់វាដូចខ្ញុំមកនេះ Don District ຕໍ່មកទៀតគឺ use all activity of size the partner អូខេបាទអញ្ចឹងបើសិនបងប្អូនចង់ច្បាស់ទៀតបងប្អូនអាច copy អាហ្នឹងទៅដាក់ទៀតទៅប៉ុន្តែខ្ញុំគ្រាន់តែសម្ raí ឲ្យខ្លីនិយាយយល់គឺវាអត់ផ្ះពពោដល់ channel អ្នករបស់នេះទេវាផ្ះពពោតែអ្នកដែលធ្វើ content គេទេហើយខ្មែរយើងមិនសូវទេច្រើនតែបោទេទៅវាផ្ះពពោព្រោះវាធ្វើ content គេច្រើនមែនទេពាក់ព័ន្ធនឹង content អញ្ចឹងខ្មែរយើងមិនសូវ ជាចោតជាបញ្ហាទេយើងយក add on district data មកហើយយើង use all activity advertiser partner មកបាទអរគុណអញ្ចឹងនេះគឺជាអ្វីដែលយើងធ្វើការ reference នរនេះឃើញបាទមានច្រើនអញ្ចឹងនរនេះអង្គុយអានទៅច្រើនដែរអូខេ reference អញ្ចឹងខ្ញុំបង្ហាញជាដាក់ reference ក្នុង link decision ដើម្បីឲ្យនរងាយយល់ងាយស្រួលអានជាងមុន បាទអ្នកខ្លះដែលចេះភាសាអង់គ្លេសអាចមើលកម្មវិធីច្បាស់ហើយអាចបិយលកម្មវិធីច្បាស់ជាងខ្ញុំមកក៏វាកាន់តែពិសេសទៀតសម្រាប់បងប្អូនខ្មែរយើងក៏បានដឹងទាំងអស់គ្នាកាន់តែលំអិតបើតើជាយោរួមជាមួយໃ fr ទៅគឺយើងមិនបាច់ភ័យទេបិយព័ន្ធនឹងកន្លែងហ្នឹងណាបងប្អូនរបស់គ្នាកុំភ័យទៀតបិយព័ន្ធនឹងកន្លែងនេះគឺអត់មានប៉ះពាល់ដល់ Channel បងប្អូនអត់មានប៉ះពាល់ដល់ AdSense បងប្អូនមានការដកនយោបាយមិនទេគ្រាន់តែវាបិយព័ន្ធនឹងកូដាកាលីហ្វូនីញារបស់ Privacy របស់ YouTube នៅតាមរដ្ឋអាមេរិកទេបាទ អរគុណតាពន់និងប៉ុណ្ណឹងគឺសូមថ្លែងអរគុណដល់បងប្អូនអរគុណបាយបាយបើមានអីបន្ថែមនៅនឹងបន្ថែមបន្តទៀតនៅនរនេះណាប៉ុន្តែដូចជាមិនសូវមានទេព្រោះអានេះជាផ្សောင်းលេងជឹងអាចបន្ថែមមកក្នុង Google Trends ដើម្បីយល់ជាងមុនបាទអរគុណហើយរួមផ្ដោតទៅផ្ដោតតែ content kit ទេនិយាយរួមណា